ត្រារបស់គាត់គាត់អុកត្រាឲ្យខ្ញុំថាអស់មិនអស់ខ្ញុំទឹកប្រាច់មិនត្រឹមតែទឹកប្រាច់ថែមទាំងវិធានាខ្ញុំតែបានប្រសុំនៅវត្តសាមគ្គីរង្សីលោកឲ្យបាយឲ្យផ្ទះទេតែខ្ញុំទៅឯណាហាលោកមិនខ្វះខ្ញុំមកជាមិនខ្វះទេបណ្ដាមិនខ្វះអាណាចក្រមរតេដែរគេដើរពេញថ្នល់ពេញកាំងប្រទេសនេះលោកមិនខ្វះទេលោកមិនទទួលស្គាល់ញាតិរបស់លោកឲ្យមកខ្ញុំនេះត្រារបស់លោកតែមិនបានត្រាឲ្យខ្ញុំទេលោកមកយករបស់ខ្ញុំដោះត្រៃឲ្យខ្ញុំទៅកុំសំខាន់ជាមួយអាចវាយខាត់ច្បាប់លោកមិនក៏កាន់ចឹងស្រងំម៉េចលោកមិនអាណត្តិប្រជាជននេះហើយខំប្រដោះពី79មកធ្វើអីហាលោកកាន់ចឹងប្រជាជនថាមិនឲ្យប្រជាជនទឹកភ្នែកឲ្យប្រជាជនមិនត្រឹមទៅទឹកភ្នែកអត់ថែមទាំងវិធានាទៀតមិនទេបងប្អូនប្រជាជនយើងវិធានាណាប្រជាជនយើងវិធានាដោយដោយវិធានាដោយថាយើងដីយើងគេក្រុមហ៊ុនឈូសឆាយអស់ហើយយើងនឹងមិនមែនបានដីតទៅទៀតទេមុខតែគេដេញយើងទៅទៅណាទេបងប្អូនកុំសោកតែកូនសូមកថាញ់គុំគុំចាស់គ្រប់អង្គនឹងចម្រើនពរញាតិញោមទាំងអស់ឥឡូវនេះគឺនៅនឹងមុខរដ្ឋសភាថ្ងៃនេះគឺជាថ្ងៃទី18ខែ8ឆ្នាំ2014វេលាម៉ោង9កន្លះជាងនេះគឺពជាពរដ្ឋរងទ័ពដែលឃ្លីមកអំពីខេត្តកញ្ចក់ស្ថិតនៅក្នុងភូមិបងភូមិក្រងភូមិស្រួលស្រុកស្រួលខេត្តកញ្ចក់បានមកទីទាតវ៉ាដាក់ញត្តិនៅនឹងមុខរដ្ឋសភាសូមឲ្យគណៈបកទាំងពីរគណៈបកដោះស្រាយបញ្ហាដឹកភីរបស់ពកុតទី1គឺសូមឲ្យសិទ្ធិសភាលើករណីបញ្ហាដឹកភីរបស់ពកុតមកចែកបញ្ញាទៅក្នុងរដ្ឋសភាទី2ទៀតគឺសូមឲ្យរដ្ឋសភាជំរុញដល់រដ្ឋាភិបាលសូមឲ្យជួយដោះស្រាយបញ្ហាដឹកភីរបស់ពកុតឥឡូវនេះគឺពកុតកំពុងតែទាមទារតវ៉ាអ្នកដាក់ញត្តិនៅនឹងមុខរដ្ឋសភាដែលគាត់មកស្រាក់នៅបង្កអាសន្ននៅវត្តសាមគ្គីរង្សីសូមទស្សនាវីដេអូឃ្លីបទាំងស្រុងដែលពកុតតវ៉ានៅមុខរដ្ឋសភានេះក៏សូមទស្សនាខាងគុំគុនចាស់គប់អងនឹងចម្រើនពរញាតិញោមទាំងអស់សូមមកទស្សនាកងសន្តិសុខខណ្ឌប៉ូលីសចម្រុះបក្រាបដែលបានដេញប្រជាពលរដ្ឋតាំងពីសួនច្បារមុខវិនិច្ឆ័យរហូតមកដល់សួនច្បារមុខវត្តទុំក៏សូមទស្សនានៅវត្តអូខីទាំងស្រុងដែលពពុតបានហែកក្បួនបុកសម្រុកមកចូលមកដល់ផ្ទះហ៊ុនសែនប៉ុន្តែដោយសារតែក៏ដាក់ញាត់ចូលរដ្ឋសភាគឺរដ្ឋសភាមិនទទួលញាត់ហើយមិនមានដំណោះស្រាយបញ្ហាដីធ្លីរបស់ពលរដ្ឋគឺជាប្រជាពលរដ្ឋមករងគ្រោះដីធ្លីមកពីខេត្តកញ្ចេះថ្ងៃនេះគឺជាថ្ងៃទី18ខែ8ឆ្នាំ2014វេលាម៉ោង10ជាងនេះសូមទស្សនាព្រឹត្តិការណ៍ទាំងស្រុងបងចាំចូលមកនេះមានតែសម្បត្តិ
chăng Thank you.